បងប្អូនជូនដល់អ្នកនាងទទួលតាមកម្មវិធីវីដេអូថ្មីបាទថ្ងៃនេះខ្ញុំនៅពង្រៀនដល់អ្នកនាងអំពីការរត់លេខស្វីតនៅក្នុងកម្មវិធី Corel ដែលជាវីដេអូផងដែរគឺល្អសម្រាប់អ្នកដែលគាត់ធ្វើជីវិកម្មខាងរបស់ខ្ញុំអញ្ចឹងមានន័យថាគឺយើងរត់លេខស្វីតរបស់កាយបាត់វាមានពីលេខ01 02 03 04បាទ យូរមត់វាឡើងកើនលហូតបាទគឺវាកើននៅលើលេខស្វីតហ្នឹងអញ្ចឹងអឺអ្នកទាំងអស់គ្នាពេលដែលយើងអឺបោះពុម្ពឯកាត់បាទសំដៅព្រីនឯកាត់បាទ10ក្បាល20ក្បាល30ក្បាលអីហ្នឹងគឺយើងត្រូវការរត់លេខបែបហ្នឹងហីអញ្ចឹងបើមិនជាអ្នកទាំងអស់គ្នាអត់ចេះរត់បែបហ្នឹងទេអ្នកទាំងអស់គ្នាគឺត្រូវទិញក្តារអុកមួយមានថាទិញអាកូនលេខហ្នឹងដើម្បីយើងអុកជាលេខស្វីត អញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាធ្វើបែបហ្នឹងគឺធ្វើឲ្យអ្នកទាំងអស់គ្នាពិបាកក្នុងការរត់លេខបាទអញ្ចឹងវាន័យថាធ្វើឲ្យអ្នកទាំងអស់គ្នាយឺតនៃការធ្វើអញ្ចឹងនៅក្នុងវីដេអូនេះគឺស្រួលទេបាទសម្រាប់អ្នកទាំងអស់គ្នាដែលអឺអត្ននចេះអាចអនុវត្តបានបើសិនជាអ្នកទាំងអស់គ្នាចេះនៅវិធីផ្សេងអាចអឺខមមិននៅខាងក្រោមវីដេអូដើម្បីខ្ញុំបានដឹងនៅវិធីផ្សេងផ្សេងផងបាទនេះជាកលលឹះតូចតួយដែលខ្ញុំអាចចែករំលែកទៅដល់អ្នកទាំងអស់គ្នា អឺមុននឹងចូលទៅដល់ការបង្រៀនខ្ញុំសូមអ្នកទាំងអស់គ្នាជួយចុច subscribe នៅ channel របស់ខ្ញុំអ្នកមួយផងដើម្បីជីកំឡុងចិត្តដើម្បីជីកំឡុងចិត្តដើម្បីខ្ញុំបានធ្វើវីដេអូថ្មីថ្មីនិងកលឺះល្អៗរីសើໄວល្អៗមកឲ្យអ្នកទាំងអស់គ្នាទៀតបាទអញ្ចឹងកុំឲ្យខាតពេលយូរគឺយើងចាប់ផ្ដើមអានវត្តនៅមេរៀនទាំងអស់គ្នាចឹងខ្ញុំដោះជូនសិនអូខេអឺអញ្ចឹងនេះ អឺវាកែបាន2ផ្សេងគ្នាអឺពីផ្សេងគ្នាខ្ញុំខ្ញុំឧទាហរណ៍ថាវាដូចគ្នាចុះមានន័យថាអឺខ្ញុំຢູ່អានេះប្រហែលក្បាលយកខាងនេះ10ក្បាលខាងនេះ10ក្បាលចុះអញ្ចឹងមានន័យថាវាចាយប្រាក់ហ្នឹងគឺត្រូវសំតោះគឺត្រូវធ្វើ20ក្បាលអញ្ចឹងគឺយើងចាប់ដើមរត់លេខអឺខ្ញុំសូមបញ្ជាក់អ្នកនរខ្ញុំយើងត្រូវរត់រត់លេខគឺខ្ញុំសូមបញ្ជាក់ថាខ្ញុំមកថតខាងក្រៅជួរអ្នកនរទាំងអស់ទេបន្ទ代អ្នកនរទាំងអស់ធ្វើតាមវិធីហ្នឹងទៅគឺបានហើយ បាទគឺអត់អត់ខុសទេព្រោះរសារហ្នឹងខ្ញុំធ្វើជាប្រចាំថ្ងៃដែរបាទអញ្ចឹងដើម្បីធ្វើគឺយើងចូលទៅក្នុងពាក្យថា file បន្តមកទៀតចូលទៅក្នុងពាក្យថា print merge print merge យុបទៅតែ create load print merge ហើយយើងចុចនិចទៅអ្នកនរអង្គមិនខ្វល់ច្រើនណាអញ្ចឹងនៅក្នុងកន្លែងអឺ no numeric field នេះនេះបងប្អូនត្រូវតាំងអញ្ញត្តិនេះបងប្អូនតាកទងមកការតាំងអញ្ញត្តិនេះបងប្អូនត្រូវយល់ថានេះបងប្អូនដាក់អីក៏បានដែរអត់សំខាន់ទៅលើនេះបងប្អូនដាក់ទេប៉ុន្តែសំខាន់បំផុតគឺយើងបញ្ចូលទៅតាមលេខដូចគណិតចឹងណាបាទគឺតាំង A ស្មើ3000តាំង B ស្មើ5000ទៅចឹងពេលដែលយើងករណីហ្នឹងគឺចំនួនរបស់ A ហ្នឹងគឺចំនួន3000ហើយហើយចំនួនរបស់ B ហ្នឹងគឺ5000ហើយបាទអញ្ចឹង អឺខ្ញុំតាងអញ្ញាតដើម្បីខ្ញុំចូលចាំភេទជ្រើនគេតាង number 1មានន័យថាកណ្ដាលេខ1មានន័យថាលេខខាងឆ្វេងអ៊ីចឹងណាអ្នកអូនដាក់កាណាក្បាត់ណាបាទដាក់ number 1 you add 1 number 2 you add 1ទៀតអញ្ចឹងនេះបងប្អូនអាចចុចទៅលើ number 1មួយហើយដាក់កន្លែងចំណុចនេះគឺអ្នកឯងអាចដាក់ចំនួនលេខប្រហែលខ្ទង់ជាងទៅ អឺចិត្តទៅខ្ញុំដាក់នេះខ្ញុំដាក់6ខ្ទង់ព្រោះសារលេខវិក័យបាត់គឺអឺវាមាន6ខ្ទង់អឺដូចគេប្រាប់ទូទៅណាបាទបែនេះអញ្ចឹងខ្ញុំចាប់ផ្ដើមអឺ start value អូអ្នកទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំបរយលបន្តិចអឺអំពីម៉ាស៊ីនតេតុងមុមសិន print អធម្មតាគឺអ្នកទាំងអស់គ្នាប្រហែលជាស្គាល់ហើយបើសិនជាអ្នកទាំងអស់គ្នាធ្វើខាងបោះពំ អឺមួយគេហៅថាម៉ាស៊ីន6230និង6130អ្នកនរអង្គពេលដែលវារត់លេខណាវារត់លេខគេថាខ្ញុំដាក់នេះលេខ1អានេះដល់លេខដល់250ចឹងមានថាវាត្រូវអានេះលេខនេះអ្នកនរអង្គខ្ញុំអត់បញ្ជាក់ជ្រឿនទេអ្នកនរអង្គអាចកញ្ញាខ្លួនឯងទៅបើតែខ្ញុំបញ្ជាក់ទូទុយប៉ុណ្ណឹងអឺមួយដល់250ចឹងមានន័យថាលេខវារត់កើនមែននេះ start value Anual view ចាំមិញថាវាចាប់ដល់ start ពីលេខ1ទៅតែបើអ្នកអនឯងបញ្ច្រាស់ជិះដាក់លេខ1នេះវិញពី5នេះវិញអញ្ចឹង start view គឺ start ពីលេខធំអូខេឥឡូវតើយើង start ពីលេខធំមកបរិ hears ថាប្រកបបាត់គឺត្រូវឲ្យវាហត់ពីធំមកតូចបាទខ្ញុំហត់បញ្ច្រាស់ផងហ្នឹងមកហើយខ្ញុំចុច next សិន next finish នេះមកបាច់ខ្វល់ទេបន្ទាប់មកទៀតអ្នកអនឯងឃើញឡើងមកជួលខ្លួននេះនេះអ្នកអនឯងដាក់ក្នុងពីតា print merge ហើយ5 បាទទូ klik កន្លែងហ្នឹងហើយចែកកន្លែងនេះតដែលហើយអានេះវា start value គឺយើងដាក់ពី2000 501អញ្ចឹងមិញពី1ដល់2500ឥឡូវ2500 1ដល់5000នេះຖື10 10ក្បាលសំដោះຖືប្រកាយបាក់10ក្បាលទេហ្នឹងអោះហើយសម្រាប់លេងខ្ញុំអត់បច្ច័យច្រើនទេព្រោះរសានេះអ្នកអូនណាអាគ្នារខ្លួនឯងទៅបើសិនជាអត់យល់ចង់ចេះចង់ដឹងអី អ្នកអ្នកទាំងអស់គ្នាអាចខមមិននៅខាងក្រោមវីដេអូរបស់ខ្ញុំខ្ញុំនឹងធ្វើវីដេអូបង្ហាញបន្តទៀតយើងនិចទៀតអើបាទខ្ញុំបជិះគុំធ្វើម្ដងពីរឲ្យនិចហ្មងយើងនិចម្ដងមួយដល់មួយបាទតែប៉ុណ្្នឹងទេអូខេយើងនិចជាហៃមកបន្តទៀតណាទាំងអស់គ្នាបើមិនដាក់អាកន្លែងនេះខ្ញុំដាក់ចុចវាថា insert merge field ចុចហ្នឹងឯងចុចកំហល់នេះមកហើយអានេះខ្ញុំដាក់បានខ្ញុំដាក់17ទៅចុះឲ្យដាក់ចំកន្លែងណាដែលយើងចង់ដាក់អ្នក ប sí, ្រភេទ៧នេះ OK ហើយឥឡូវនេះខ្ញុំដាក់ number 2មក prime ទីមកដល់7ទីមកបាទអញ្ចឹងអ្នកអរុញដាក់ទៀតមកអញ្ចឹងអ្នកអរុញពេលដែលយើងចុច print គឺ control + p មកអញ្ចឹង2 a print as a template នេះមានន័យថាយើង print ធម្មតាទេយើងអត់មានរត់លេខរត់លេខរត់អីហ៎ តាមតែមកសិនថ្ងៃនេះថ្ងៃនេះអឺ print print អឺ perform print merge គឺវារត់លេខឥឡូវខ្ញុំដាក់ចូលទៅក្នុងការធ្វើរត់លេខហ្នឹងអ្នកទាំងអស់គ្នា Dell អ្នកទាំងអស់គ្នាអឺធ្វើវាគុំទៅអ្នកទាំងអស់គ្នានឹងប្រកាសជានឹងមានបញ្ហាវាដាច់យឺតអូការខោនលេខវាមិន អឺរថយន្តវិញវារាប់ធម្មតាទេមានថាវាខោនរាប់ចំនួនលេខឲ្យมันចាប់ដ ாம் រថហ្មងអញ្ចឹងมันធ្វើឲ្យម៉ាស៊ីនកុំព្យូទ័រយឹងចាប់ដ ாம் តាំងអឺអរឯទេលើក្នុងវីដេអូនេះមានតែប៉ុណ្ណឹងទេខ្ញុំថាបង្ហាញខាងក្នុងប៉ុន្តែតែតែសាវិដាយឺតពេកហើយទាំងក្នុងអត់មានអីទេអ្នកនរពេលវាឡើងទៅចេញចេញ interface print ធម្មតាអ្នកនរកំណត់ ណាត់ប្រកាយបាតកំណត់អីធម្មតាទៅវានឹងព្រីនចេញអូតូម៉ាទិចឯងអត់បបាក់ទេបាទអញ្ចឹងគឺអញ្ចឹងក្នុងវីដេអូនេះគឺមានតែប៉ុណ្ឹងទេសង្ឃឹមថាអ្នកទាំងអស់គ្នានឹងយល់បើសិនជាអ្នកទាំងអស់គ្នាមិនយល់អាចខមមិននៅខាងក្រោមវីដេអូខ្ញុំបានខ្ញុំនឹងបង្ហាញនៅកន្លឹះដើម្បីជួយដោះស្រាយអ្នកទាំងអស់គ្នាអញ្ចឹងកុំភ្លេចជួយចុច Subscribe នៅឆាណែលរបស់ខ្ញុំអ្នកមួយផងដើម្បីជាកម្លាំងចិត្តបាទសូមអរគុណ